អរលោកសេរីយ៉ាកុនសុំស្វាគមន៍ក្រុមបងកោប្រហោសេវ៉ាន់កុមម៉ាស្រមនគុំប្រៃតឡាំងអេបុតងគុំម៉ែជាឆ្មាគុំអ្នកញ៉ាលីមេក៏មានការឧបត្ថម្ភតាមប្រាំប្រែដល់អស់ទីលទ្ធភាពបាទប្រគល់ដល់អស់សមាជិកហើយមិនចាច់ដឹងស្រុកប៉ុន្មានដែរហើយតម្លៃអត្រីសម័យរដ្ឋកំពុងតែប្រកស័យសក្តិដំឲ្យវាបង្ហាការចលនាអរពីលោកអញ្ញកដាលោកទេសរិនទីតងកម្លាំងដូចគ្នាប្រទេសទទួលវិស្គុនផ្លៃគូពិសេសទី4ទឹកទី1បាទទស្សនាទឹកទី1ប្រគល់ដល់សម្រាប់កម្លាំងប្រគល់ទីទីផលិតចំនួនក្នុងប្រវេទទំន54គីឡូក្រាមតែគុំជើងជើងរៀងខ្លួនបារៀងសង្ហាជារៀងដូចគ្នាបាទទាំងណាមកជើងឆ្វេងសងស្រាំទៅវិញទីអូម៉ាញ់អូវ៉ាវមើលដល់ទៅវិញស្មាត់ទៅបានទីផ្លាត់ណាណាបបៃអូឆ្វេងស្រាំស្រាំទៅគ្នាណាស់ខែឆ្វេងមួយហាក់បានទៅគ្រប់ណាចូលទៅឆ្វេងទៅគោហូចឆ្ងាញ់ណាស់ជើងបាទឆ្ងាញ់ទៅជួយណាស់ទី2ទៅលើបងប្អូនអ្នកជំនាញ51រៀលបន្ថែមទៀតបាទកុំភ្លេច
កន្លែងរោងចក្រផលិតមនុស្សអោបងប្អូនស្រីស្រីបាញ់មើលនេះទោះបីមើលក៏មិនយល់ដែរបាទអត់ដឹងថាវាគ្មានថ្ងៃយល់ថាវាកំហុសនៃការឈឺចុកចាប់កម្រិតណែទេបាទបាទទស្សនាការI'm not going to do it.
ាប់ទី3បងកូនក្រហមសុវណ្ណកុមារជាកីឡាករមកពី